ta ឡើយមកអង្គបុរអ៊ីផតមិនអត់អត់គ្រប់ទេពួកគាត់សុខខ្លួនឡើយយើងទៅរៀបចំថ្ងៃនេះថ្ងៃ anniversary ខ្ញុំនេះរៀបចំខ្លះខ្លះចឹងណាគេតាមើលបាទនឹងឲ្យបងប្អូនអរគ្នាឥឡូវនេះខ្ញុំកំពុងដើរទៅកន្លែងគេធ្វើលក់នំលក់នំខេកបងប្អូនអរគ្នានៅចិត្តផ្ទះដែរហ្នឹងអត់នៅឆ្ងាយទេហើយដោយសារគាត់ចាញ់ខ្លាំងពេកអញ្ចឹងទៅខ្ញុំអត់ជារំផែនមានច្រើនប៉ុន្តែដោយសារគាត់ចាញ់ខ្លាំងពេកអញ្ចឹងទៅក៏ខ្ញុំរៀបចំនៅផ្ទះអាចថានេះជាក្តីសុខរបស់ពួកខ្ញុំទោះបីថាខ្ញុំបានធ្វើធំយ៉ាងហោចណាស់ក៏ថាជាទឹកចិត្តរបស់ខ្ញុំអញ្ចឹងណាបងប្អូនអរគ្នាដែលថាពួកយើងបានចាប់ដៃគ្នារយៈពេល11ឆ្នាំដែលយើងថាយើងតស៊ូជាមួយគ្នាហើយឥឡូវនេះខ្ញុំមើលខ្ញុំកន្លែងនំដែរមើលនំដែលខ្ញុំបានកំងគាត់ចឹងណាបងប្អូនអស់គ្នាព្រោះឲ្យខ្លាចគាត់ធ្វើអត់តន់ធ្វើអីពួយល្ងាចហ្នឹងមានកម្មវិធីហើយពេលត្រឡប់មកផ្ទះវិញហ្មងគាត់ចុះមកក្រោមញ៉ាំមាត់ទៅពីរហូតមាត់ហើយពេលតែគាត់ចាញ់ហ្នឹងទៅអត់មានអ្នកធ្វើមកហូបទេបងប្អូនអើយដូចបងប្អូនមិនដឹងចឹងខ្ញុំអត់ទេធ្វើមកហូបទេប៉ុន្តែនេះសាកនេះហូបទី1ដែលខ្ញុំបានធ្វើឆ្ងាញ់ឆ្ងាញ់អត់ដឹងទេចេះដាក់សិនទៅហើយបន្ទាប់ពីញ៉ាំហើយគឺចឹងហើយបងប្អូនអស់គ្នាយរមរផឹករងៃមិនថារផឹកគឺរងៃហ្មងឲ្យកុំឲ្យដាក់អីចូលឃ្លានឃ្លានរហូតប៉ុន្តែឲ្យតែថាដាក់អីចូលគឺចេញមកវិញដាក់អីចូលចេញមកវិញអនិតគាត់ខ្លាំងមែនតើអញ្ចឹងទៅគាត់ឈឺអស់ពោះហើយគាត់ស្ទើរថាញ៉ាំអីក៏មិនបានខំប្រឹងថាគួតខ្លាំងពេកចឹងបងប្អូនទាំងអស់គ្នាខំប្រឹងខ្លាំងពេកចឹងទៅទៅជាឈឺពោះឈឺអីហើយនេះក៏ជាមូលហេតុមួយដែលថាអត់បងប្អូនទាំងអស់គ្នាជាឆ្នាំថាថៃមូលហេតុអីបានពួកខ្ញុំអត់សូវចេញវីដេអូចឹងណាបងប្អូនទាំងអស់គ្នាមិនថាចង់ចេញទេដោយសារអីដោយបងប្អូនទាំងអស់គ្នាបានឃើញចឹងគាត់ឈឺចឹងទៅអត់មានអ្នកថតមានអីត្រូវការមើលថែគាត់ចឹងណាបងប្អូនទាំងអស់គ្នាចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ឥឡូវបន្ទាប់ពីគាត់កោតចេញអស់ចឹងទៅគាត់នឹកឃើញឃ្លានទៀតដែរចឹងខ្ញុំហូតទៅទិញឲ្យគាត់ទៀតដែរយរួមទៅខ្ញុំបនឲ្យតែគាត់ឃ្លានទេអញបានទៅទិញអីគាត់ញ៉ាំប៉ុន្តែគាត់តែការញ៉ាំនឹងបានមិនទេបងប្អូនអើយដាក់ភ្លាមចេញភ្លាមណិតគាត់ខ្លាំងមែនតើឥឡូវញ៉ាំហើយស្តេកទៀតទេបងប្អូនអានេះឃើញអត់ណិតគាត់ថាតាមពិតទៅថ្ងៃនេះខ្ញុំមានផែនច្រើនព្រោះថ្ងៃនេះ anniversary ខ្ញុំចង់surprise គាត់តែប៉ះថតទៅគេហៅ surprise គាត់ចឹងណាគឺកម្មវិធីតិចតួចមួយគាត់ប៉ុន្តែដូចបងប្អូនអស់នេះបានឃើញចឹងនិយាយពីថាគាត់ចាញ់ពេកណិតគាត់ចឹងយើងមិនធ្វើនៅផ្ទះទៅទោះបីថាយើងបានជាអ្នកចាយយ៉ាងហើយណាក៏យើងបានធ្វើផ្ទះចឹងណាតែអ្នកគាត់ខ្លាំងមែនតើគាត់កូតរហូតអត់មានកម្លាំងទេឥឡូវម៉ោង4ហើយកម្មវិធីរៀបចំយកបន្តិចមកធ្វើឥឡូវត្រូវតែម៉ោង4ជាងឥឡូវគាត់គេងនៅក្រោមឥឡូវខ្ញុំឡើងមកលើចាំពេលណាគាត់ឡើងមកលើចាំយើងរៀបចំនៅក្រោមតែគេចាំតាមដល់ណាស់នេះទៀតគេបាយឥឡូវនេះគាត់ឡើងទៅលើអញ្ចឹងយើងចាប់ដាក់ប្រនបត្តិការយើងមកទិញថៃសាម៉ុនអញ្ចឹងណាយូររបស់គាត់ចូលចិត្តយើងទិញឲ្យគាត់ញ៉ាំខ្ញុំតាប់មានអ្នកធ្វើម្ហូបអីទេមានទិញតែរបស់ស្រាប់ស្រាប់ទេហើយនេះផ្កាមានផ្កាមាននំខេកមានអីចឹងណាបងប្អូនអរគ្នាហើយឥឡូវនេះចាប់បន្ទាប់ពីយើងបានយកមកតែអស់ហើយយើងចាប់ដើមរៀបតុករៀបអីចឹងណាបងប្អូនអរគ្នាយើងរៀបតុករៀបអីដើម្បី surprise គាត់ហើយរបស់បងប្អូនអរគ្នាមានដឹងថាណាជាអ្នកកាន់កាមេរ៉ាគឺអ៊ំលៀបជាអ្នកកាន់និយាយរួមឲ្យគាត់កាន់ម្ដងវល់ហ្មងអឺសង្ឃឹមថាបងប្អូនអរគ្នាអត់វល់មុខចុះនិយាយរួមគាត់វល់ចុះវល់ឡើងវល់ចុះវល់ឡើងហើយខ្ញុំនេះញាប់ដៃញាប់ជើងដើម្បីអីឲ្យឆាប់បានខ្លាចគាត់ឡើងវិកេងហ្នឹងណាបងប្អូនអរគ្នាព្រោះឲ្យគាត់តែយើងអស់កម្លាំងទីគាត់គេងហើយអញ្ចឹងយើងប្រញាប់ប្រៀបដៃថាញាប់ដៃញាប់ជើងបន្តិចដើម្បីបានហើយគាត់មកចឹងស្រាយគាត់ដល់បងប្អូនអរគ្នាហើយមានរឿងហួសចិត្តមួយបងប្អូនអរគ្នាសម្រាប់បន្ទងបន្ទងនិយាយរួមឲ្យតែថាឲ្យតែឃើញនំខេកផលណាគេអត់ដឹងទេគឺថាថ្ងៃហ្នឹងឯងគូកណាត់បន្ទងបងអរគ្នាខ្ញុំថ្ងៃហ្នឹងគប់កណាត់នំមួយតែមកជប់គប់កណាត់នំមួយឃើញហត់បងប្អូនអរគ្នានិយាយរួមតែឲ្យតែថាដឹកឲ្យតែឃើញនំខេកឲ្យតែថាឃើញនំខេកគឺគូកណាផាតងហើយអត់ដឹងថាផងណាគេផអីទេសម្រាប់តែថានំខេកផងលាវក៏ថាផគាត់ដែរនិយាយរួមឃើញនំខេកអត់បានហ្មងអូខេឥឡូវនេះការរៀបចំរបស់យើងចិត្តហើយណាយើងយកតែនំខេកតែមួយទៀតតែនឹងមកហូបមួយមុខទៀតគឺរួចរាល់ហើយ
ឥឡូវនេះយើងបានយើងដាក់លើតុរួចអស់ណាអូខេឥឡូវចាប់ដើមឡើងទៅលើហៅម៉ាម៉ាក់ចុះក្រោមដើម្បីសប្រាយគាត់តោះបងប្អូននេះម៉ាម៉ាក់ទៅលៀម៉ាមីតោះចុះក្រោមតោះចុះក្រោមតោះទៀតតោះចុះក្រោមលោកចាំចាំចាំនេះមក Happy Birthday ណាយេ Happy Anniversary Happy Anniversary អលៀបអលៀបយកគំនេះឲ្យម៉ាក់ Happy Anniversary យេតាមមួយឆ្នាំទេតាជិះទៀតកាន់ទៅសោះកាន់សោះបងប្អូនលើងឯម៉ាក់មួយសិនអូខេឥឡូវនេះវីដេអូរបស់ខ្ញុំក៏បានដល់ទីបញ្ចប់ផងដែរហើយក៏អរគុណដល់បងប្អូនទាំងអស់គ្នានៅពាក្យជូនពរដល់ល្អៗនៅក្នុងថ្ងៃពិសេសរបស់ពួកខ្ញុំផងដែរហើយជាចុងក្រោយក្រុមគ្រួសារខ្ញុំមានតែពាក្យថាអរគុណហើយនឹងពួកខ្ញុំនឹងខំធ្វើវីដេអូផ្លាយៗសប្បាយៗដើម្បីជូនបងប្អូនទាំងអស់គ្នាបានមើលតទៅទៀតណាអរគុណបាយបាយ